បុរសកប់កំណប់ត្រាប់ទៅក្នុងទីជ្រៅជាទីបំផុតនៃទឹងដែលគិតថាកាលបើកិច្ចដែលត្រូវការកាត់ឡើងហើយត្រប់នោះនឹងបានជាប្រយោជន៍ដល់អាត្មាអញដែលត្រូវពួកបច្ចាមិត្តពលបង្កាញ់នឹងបានដោះខ្លួនចេញពីស្ដាច់ឬត្រូវចោលបិទបៀននឹងបានដោះខ្លួនចេញពីចោលនឹងបានដោះបំណុលឬក្នុងពេលទុរភិង្សឬក្នុងកាលអន្តរាយទាំងឡាយធម្មតាកំណប់ដែលកប់ទៅក្នុងលោកដើម្បីជាប្រយោជន៍នោះឯងកំណប់ដែលបុគ្គលកប់ក្នុងទីជ្រៅមានទីបំផុតទល់នឹងទឹកដ៏ម្លោះកំណប់ទ្រពទាំងអស់នោះក៏មិនសម្រាប់ដល់បុគ្គលនោះសពកាលទេត្បិតថាកំណប់ទ្រពរមែងឃ្លាតទៅចាក់ទីខ្លះសេចក្តីចំណាំរបស់បុគ្គលនោះរមែងវង្វេងទៅខ្លះនាគទាំងឡាយរមែងនាំជញ្ជូនទៅខ្លះពំនុសោតពួកយក្សនាំយកទៅខ្លះអ្នកទទួលមរតកដែលមិនជាទីស្រឡាញ់រមែងគោះយកនៅកំណប់ទ្រពនោះការខ្លួនមិនបានឃើញខ្លះខ្លួនអស់បន់ទៅវេលាណាកំណប់ទ្រពទាំងអស់នោះរមែងវិនិច្ឆ័យបាត់បង់ទៅក្នុងវេលានោះកំណប់ទ្រពដែលស្ត្រីឬបុរសណាបានកប់ទុកល្អហើយដោយទានសិលដោយការសង្រួមនិងដោយការទូមានខ្លួនក្នុងចិត្តដីឬក្នុងសង្ឃឬក្នុងបុគ្គលឬក្នុងពួកភ្ញៀវឬពួកមាតាបិតាឬថាក្នុងបងប្រុសស្រីដែលជារៀមច្បងកំណប់ទ្រពនោះចាត់ជាកំណប់ទ្រពដែលកប់ទុកដោយប្រពៃហើយនោណានោណាមិនក៏បីផ្ចាញ់បានជាកំណប់ទ្រពដែលជាប់តាមខ្លួនទៅកាលភោគៈទាំងឡាយដែលខ្លួនត្រូវលះបង់ហើយទៅខ្លួនរមែងកាន់យកនៅកំណប់ទ្រពគឺបន់នោះទៅកំណប់ទ្រពគឺបន់មិនទូទៅដល់ពួកជនដទៃជារបស់ដែលចាលួចទៅមិនបានកំណប់ទ្រពគឺបន់ណាជាប់តាមខ្លួនទៅបានអ្នកប្រាជ្ញគួរធ្វើនៅកំណប់ទ្រពគឺបន់នោះកំណប់ទ្រពគឺបន់នោះឲ្យនៅសេចក្តីប្រាថ្នាគ្រប់យ៉ាងដល់ទេវតានិងមនុស្សទាំងឡាយពួកទេវតានិងមនុស្សទាំងឡាយប្រាថ្នាណាស់នៅផលណាណាផលទាំងពួងនោះរមែងបានដល់កំណប់ទ្រពគឺបន់នោះភាពជាអ្នកមានសម្បល់ផលផង់មានសម្លេងពីរោះទ្រង់ត្រីល្អរូបល្អជាអធិបតីមានយសបរវាផលទាំងអស់រមែងបានដល់កំណប់ទ្រពគឺបន់នោះភាពជាស្ដាច់ប្រទេសរាជអ៊ីស្រាយុសេចក្តីសុខរបស់ស្ដាច់ចក្រពត្តិជាទីស្រឡាញ់ភាពជាស្ដាច់នៃទេវតាក្នុងទេពនិកាយទាំងឡាយផលទាំងអស់រមែងបានដោយកំណប់ទ្រពគឺបុណ្យនោះសម្បត្តិជារបស់មនុស្សណាផងសេចក្តីត្រេកអរក្នុងទេវលោកផងសម្បត្តិគឺព្រះនិព្វានផងសម្បត្តិទាំងអស់រមែងបានដោយកំណប់ទ្រពគឺបុណ្យនោះភាពនៃបុគ្គលកាលអាស្រ័យមិត្តសម្បទាបើប្រកបសេចក្តីព្យាយាមដោយឧបាយដែលត្រូវជាអ្នកស្ទាត់ក្នុងវិជ្ជានិងវិមុតអត្តផលទាំងអស់បានដោយកំណប់ទ្រពគឺបុណ្យនោះបដិសម្បទាវិមោកសាវកបារមីញានបច្ចេកពោធិញាណនិងពុទ្ធភូមិណានាអត្តផលទាំងអស់រមែងបានដោយកំណប់ទ្រពគឺបុណ្យនោះបញ្ញាសម្បទានេះឲ្យសម្រាប់ប្រយោជន៍ធំដោយប្រការដូចនេះព្រោះហេតុនោះអ្នកប្រាជ្ញទាំងឡាយជាធិរជនទើបសរសើរនូវភាពនៃបុគ្គលជាអ្នកមានបុណ្យធ្វើទុកហើយសូមអនុមោទនា